ស្ថានភាពលោកតាសងស៊ីនៅពេលនេះសូម្បីតែនិយាយក៏មិនចង់កើតដែរលោកតាសងស៊ីមានឈ្មោះដើមហៅថាម៉ារីសុនដែលមានស្រុកកំណើតមកពីភូមិប៉ោស្វាយឃុំបាណន់ស្រុកបាណន់ខេត្តបាត់ដំបងលោកគឺជាអ្នកសិល្បៈជើងចាស់មួយរូបដែលមានសមត្ថភាពកំ្លែងសម្ដែងច្រៀងនិងបញ្ចូលសំឡេងហើយលោកក៏ត្រូវជាឪពុករបស់កញ្ញាសុនស្រីពេជ្រដែលជាតារាចម្រៀងដែលមានសំឡេងផ្អែមស្រទន់និងច្រៀងចម្រៀងទេសចរផងដែរក្រោយពីបាត់វត្តមានរបស់លោកពីវិស័យសិល្បៈមួយរយៈគឺដោយសារតែលោកមានជំងឺប្រចាំកាយដោយឈឺជំងឺស្ពាតសរសៃឈាមតាមរយៈជំនួបជាមួយសហគមន៍សិល្បករខ្មែរកាលពីពេលថ្មីៗនេះចំពោះការនិយាយស្ដីរបស់លោកស្ទើរមិនចង់កើនគួរបញ្ជាក់ផងដែរថាកាលពីឆ្នាំ2011លោកបានធ្លាក់ខ្លួនឈឺម្ដងរួចមកហើយដោយលោកមានជំងឺរលាកក្រពះពោះវៀនដុះខ្នែងហើយត្រូវសម្រាកព្យាបាលនៅមន្ទីរពេទ្យរយៈពេល6ខែទើបជាសះស្បើយបើទោះបីជាស្ថានភាពនៃជំងឺរបស់លោកនាពេលបច្ចុប្បន្នពិបាកទាំងការនិយាយផងនោះក៏នៅតែមិនអាចរសាត់បាត់ឆ្ងាយពីស្នាដៃរបស់លោកទាំងអាយ៉ៃកំ្លែងនិងបទចម្រៀងជាច្រើនបទដូចជាបទចាញ់ល្បែងសុំច្បាប់មេក្រុមនឹកស្ដាយស្រីជាដើមគឺនៅតែមានអ្នកគាំទ្រចិនិចយើងខ្ញុំសូមសំណូមពរដល់សប្បុរសជនបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាជួយឧបត្ថម្ភគាំទ្រដល់លោកនិងក្រុមគ្រួសារផង